បាទសួស្តីបាទបាទថ្ងៃនេះខ្ញុំមករៀបចំអាងចិញ្ចឹមត្រីមួយបាទអញ្ចឹងខ្ញុំដាក់ប្រភេទត្រីតាំងបាទអញ្ចឹងយើងដាក់ចកដាក់សារាយឲ្យពេញហ្នឹងទៅមើលមានអុកស៊ីហ្សែនល្អបាទហើយកូនត្រីបាទបានច្រើនហើយបាទទៀតខ្ញុំនឹងចាក់បលែងថែមបាទអញ្ចឹងនេះខ្ញុំមានមួយធុងកូនត្រីរបស់ខ្ញុំ យកមកចាក់បលែងបាទចេញមកមានច្រើនពូជមានថៃសេះថៃប៉ល់ពណ៌ថៃតាំបូច្រើនបាទមានចកមានសារាយទៀតអូមានមានច្រើនបាទអូចេញមកអស់អូ មួយថងនេះច្រើនបាទអូយកមកមានខ្លះសន្លប់បាត់អូចំនួនវាសន្លប់ចុះអូសារដាក់ម៉ែនពេកចង់វាសន្លប់បាទបាទចាំមើលដល់តិចទៀតខ្ញុំតែងឲ្យវាកាន់តែស្អាតមានភ្លើងមានទឹកអីចឹងទៅបាទអូសន្លប់ណាស់ណា ច្រើនចង់រៀបបានយកទិញធុងមួយមកធុងពណ៌សមូលបាទយកមករៀបដាក់ទឹកចូលហើយដាក់សារាយដាក់អីចឹងទៅបាទកន្លែងទុកឲ្យមីស្ទ័រតុងមើលបាទអូនេះអូច្រើនណាស់ធំណាស់អូខេបាទជម្រាបលា។